បាទសួស្តីបងឥឡូវសូមធ្វើការតេស្តឡានជូនបងការតេស្តឡានជូនបងគឺថ្មីបងថ្មីខាងតួនៅក្នុងនេះយើងមានថ្មមួយសម្រាប់ដាក់ឡានរបស់យើងហើយនឹងមានទូរពីមួយនិងមានខ្សែសម្រាប់សាប់ថ្មសម្រាប់ដាក់ឡានរបស់យើង OK សម្រាប់ឡានរបស់យើងគឺ OK បងឡានរបស់យើងគឺ brand Yigong ហើយឡាននេះអែមបងគឺវាអែមហើយសម្រាប់នេះកន្លែងទឹកដីរបស់វានេះគឺដែកដែកបងនេះដែកមិនចុងណាក្នុងនេះយើងមានកូនមនុស្សយើងមានកូនមនុស្សមួយហើយឡានរបស់យើងគឺស្អាតចឹងបងស្អាតស្អាត OK ហើយមើលកង់របស់គេមើលខាងក្រោមអីគឺអែមហាប់ OK ស្អាតហើយនេះសម្រាប់តេឡេតេឡេតេឡេវិជារបស់គេហើយនេះគឺយើងមានអង្គតែនឆោតគេ highlight មកចឹងណាបង OK ស្អាតហើយមើលការបញ្ជារបស់គេតេឡេរបស់គេគឺអែមស្អាតមែនទែនស្អាតតេឡេរបស់គេគឺមានកន្លែងបិទបើកបែនមានភ្លើងមានសលេង OK មាន auto ទៅមុខ OK មកអែម OK ឥឡូវសូមធ្វើការតេស្តជូនបង OK បងឥឡូវសូមធ្វើការដាក់ថ្មនៅក្នុងតេឡេនេះមុនភ្លើងភ្លឹបផ្លែតភ្លឹបផ្លែតមកហើយ OK បាទ OK ឥឡូវយើងដាក់ថ្មចូលក្នុងឡានរបស់យើង OK ត្រង់មកវានេះគឺវា highlight ជាមួយដែកអែមស្អាតហ្មងចាដាក់ថ្មមានតេឡេ OK នេះគឺយើងដាក់ថ្មនៅខាងមុខនេះអឺបងដោតវាចូលអញ្ចឹងមកវាមានខាងលើខាងក្រោមអញ្ចឹងបងមើលតាមងាំហ្នឹងមកមានកលៈរបស់គេ OK អញ្ចឹងបងដោតវាចូលអញ្ចឹងមកនេះ OK ដោតមកភ្លើងភ្លឹបផ្លែតភ្លឹបផ្លែតអែមគឺមានភ្លើងមានតលេងមកអែមឥឡូវខ្ញុំបិទភ្លើងចឹងមកចាំងភ្នែកចាំងភ្នែកហ្នឹងចាំងភ្នែក OK យើងបិទភ្លើងហ្នឹង OK បិទភ្លើងអឺយើងដាក់ថ្មបងបងដាក់នេះទៅមុនទៅបងដាក់ថ្មទៅមុននេះដាក់ថ្មទៅមុនយើងដាក់ថ្មចូលទៅមុនចឹងហើយតោះមកចាំបងយកនេះចូលតាមក្រោយដើម្បីវាងាយស្រួលដែរ OK អញ្ចឹងបងដាក់ចូលចឹងមក OK ហើយអានេះគឺស្ទះសម្រាប់បិទថ្មខាងមុខសម្រាប់ថ្មរបស់គេ3.7 V OK នេះគឺស្ទះគេខាងមុខនេះ OK អែមមានស្នេហ៍ OK បងឥឡូវយើងបើកកុងតាក់មកនេះកុងតាក់កុងតាក់របស់យើងគឺយើងបើកខាងក្រោមនេះមក OK បើកមកភ្លើងភ្លឹបផ្លែតភ្លឹបផ្លែតអែមអែមមានស្នេហ៍ឥឡូវសម្ជាយើងបើកកុងតាក់របស់យើងនេះមកនេះយើងកុងតាក់យើងបើក OK យើងបើកមកភ្លើងភ្លឹបផ្លែតផ្លែតចេញសលេងមកហើយហើយយើងបិទភ្លើងបើកភ្លើងបើកភ្លើងឡើងទៅលើឡើងទៅលើ OK OK យ៉ាមកក្រោយមកក្រោយមក OK បើមកក្រោយមក OK ឥឡូវយើងបាញ់ម្ដងសម្រាប់កន្លែងបាញ់របស់យើងគឺយើងមានបាញ់ចុះបាញ់ឡើង OK បែន OK បែនចុះវិញ OK OK បងអញ្ចឹងឥឡូវដំណើរការទាំងអស់ហើយសម្រាប់ឡានរបស់ OK បាយ។